ម្លោះផ្ទៃក្នុងរ៉ាំរ៉ៃជំរុញមីយ៉ាន់ម៉ាឡើងលើកំពូលតារាងជាប្រទេសមានជនរងគ្រោះដោយសារគ្រាប់មីនច្រើនបំផុតនៅឆ្នាំ2023ឃាតករឈាមត្រជាក់ម្នាក់ត្រូវកាត់ទោសប្រហារជីវិតជំវិញឃាតកម្ម14នាក់នៅថៃវិជាស្ថានលូវីថាចិនជំរុញឥទ្ធិពលកាន់តែខ្លាំងនៅតំបន់ប៉ាស៊ីហ្វិកតាមរយៈការបង្កើនជំនួយចិននិងប្រេស៊ីលដំឡើងកម្រិតស្ថានភាពទំនាក់ទំនងការទូតរដ្ឋមន្ត្រីការពារជាតិចិនបដិសេធមិនជួបប្រមុខការពារជាតិអាមេរិកសមនញ្ញាលមនកាយគោរពនឹងជម្រាបសួរប្រិមត្តទរទេសិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព្រឹត្តិការណ៍ពិភពលោកជំនាញរបស់ SBM New យ៉ាងណាមិញកម្មវិធីរបស់យើងដំណើរការទៅរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រវេលាម៉ោង8យប់តទៅហើយនៅក្នុងរាត្រីនេះផងដែរចាំមានវត្តមាននឹងខ្ញុំសុកនៅគឺជាអ្នកសម្របសម្រួលនៃកម្មវិធីឥឡូវនេះកុំអត់ខាត់ពេលវេលាយូរនឹងខ្ញុំសូមធ្វើការជម្រាបជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិជាដំបូងនេះដែលនិយាយពាក់ព័ន្ធជាមួយនឹងចំនួនផ្ទៃក្នុងរ៉ាំរ៉ៃមីយ៉ាន់ម៉ាឡើងលើកំពូលតារាងជាប្រទេសមានជនរងគ្រោះដោយសារគ្រាប់មីនចរានបំផុតនៅឆ្នាំ2023ចំនួនផ្ទៃក្នុងរ៉ាំរ៉ៃជំរុញមីយ៉ាន់ម៉ាឡើងលើកំពូលតារាងជាប្រទេសមានជនរងគ្រោះដោយសារគ្រាប់មីនចរានបំផុតនៅឆ្នាំ2023អង្គការឃ្លាំមើលសិទ្ធិមនុស្សបានលើកឡើងនៅថ្ងៃទី20ខែវិច្ឆិកាថាកងកម្លាំងយោធារបស់ប្រទេសមីយ៉ាន់ម៉ាកំពុងប្រើប្រាស់គ្រាប់មីនប្រឆាំងមនុស្សដែលត្រូវបានហាមឃាត់កាន់តែខ្លាំងឡើងនិងបានសម្លាប់មនុស្សដោយឥតរើសមុខនិងបង្ករបួសស្នាមលើមនុស្សនៅទូទាំងប្រទេសក្នុងរយៈពេល1ឆ្នាំកន្លងទៅការប្រយុទ្ធគ្នារវាងយោធារបបយោធានិងសម្ព័ន្ធមិត្តនៃក្រុមប្រឆាំងនិងក្រុមប្រដាប់អាវុធជនជាតិភៀតតិចបានកើនឡើងទូទាំងប្រទេសរបាយការណ៍មួយបង្ហាញថាមីយ៉ាន់ម៉ាជាប្រទេសមានអ្នកស្លាប់និងរបួសដោយសារគ្រាប់មីនចរានជាងគេបំផុតនៅក្នុងពិភពលោកជាមួយនឹងជនរងគ្រោះ 1,300 នាក់ក្នុងឆ្នាំ2023ចំនួនផ្ទៃក្នុងរ៉ាំរ៉ៃបានធ្វើឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះពោលពេញទៅដោយគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះដោយសារហេតុជាច្រើនគ្រាប់យុទ្ធនាការអន្តរជាតិដើម្បីហាមឃាត់មីនហៅកាត់ជាភាសាអង់គ្លេសថា ICBL បានរាយការណ៍នៅថ្ងៃពុធទី20ខែវិច្ឆិកាថាមីនប្រឆាំងមនុស្សនិងសំណល់ជាតិផ្ទុះពីសង្គ្រាមបានសម្លាប់ឬបង្ករបួសស្នាមដល់មនុស្ស 1,300 នាក់ក្នុងប្រទេសមីយ៉ាន់ម៉ានៅឆ្នាំ2023នៅក្នុងរបាយការណ៍ត្រួតពិនិត្យមីនចុងក្រោយបង្ហាញថាមានអ្នកស្លាប់ដោយសារគ្រាប់មីនចំនួន933នាក់នៅក្នុងប្រទេសស៊ីរី651នាក់នៅអាហ្គានីស្ថាននិង580នាក់នៅអ៊ុយក្រែនលោកយេស៊ូមូសាភួងសុវណ្ណមកពី ICBL បាននិយាយថាចំនួននឹងការរត់បន្ទឹងផ្សេងទៀតនៅក្នុងប្រទេសភូមាធ្វើឲ្យការស្ទង់មតិមូលដ្ឋានមិនអាចប្រព្រឹត្តទៅបានដូច្នេះទូរលេខជនរងគ្រោះពិតប្រាកដទំនងជាខ្ពស់ជាងការីការលោកបានប្រាប់សន្និសីទសាព័ត៌មាននៅរាជធានីបាងកកថាចំនួនអ្នកស្លាប់និងរបួសនៅក្នុងប្រទេសភូមាមានចរន្តជាងការប៉ាន់ស្មានដោយសារតែប្រទេសនេះមិនមានប្រព័ន្ធឃ្លាំមើលផ្នែកវិទ្យាសាស្ត្រផ្លូវការហើយគ្មានក្រុមប្រដាប់អាវុធណាមួយមិនថារបបសឹកឬក្រុមប្រដាប់អាវុធជនជាតិភៀតតិចឬកងកម្លាំងការពារប្រជាជនបានផ្ដល់ទិន្នន័យណាមួយអំពីចំនួនអ្នកស្លាប់និងរបួសនោះទេគួរជម្រាបថាភូមាឬមីយ៉ាន់ម៉ាមិនមែនជាប្រទេសហត្ថលេខីនៃអនុសញ្ញាអង្គការសហប្រជាជាតិដែលហាមឃាត់ការប្រើប្រាស់ការស្ទុកទុកឬការអភិវឌ្ឍមីនប្រឆាំងមនុស្សនោះទេ ICBL បានលើកឡើងថាមានការកើនឡើងគួរឲ្យកត់សម្គាល់នៃការប្រើប្រាស់មីនប្រឆាំងមនុស្សដោយរបបសឹកក្នុងប្រមាណឆ្នាំថ្មីៗនេះ
រួមទាំងជំវិញហេដ្ឋារចនាសម្ព័ន្ធដូចជាប៉មទូរស័ព្ទនិងបំពង់បង្ហូរធម្មពលដោយហេតុថាហេដ្ឋារចនាសម្ព័ន្ធបែបនេះច្រើនតែត្រូវបានក្រុមប្រឆាំងរបស់របបសឹកកំណត់គោលដៅវិប្រហារយោធាមីយ៉ាន់ម៉ាត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងអំពើខុសឃៅក្នុងអំឡុងពេលជាច្រើនទសវត្សរ៍នៃជម្លោះផ្ទៃក្នុង ICBL បានរកឃើញភស្តុតាងនៃកងទ័ពរដ្ឋាភិបាលបង្ខំឲ្យជនស៊ីវិលដើរទៅមុខអង្គភាពរបស់ពួកគេដើម្បីបោសសម្អាតតំបន់ដែលរងផលប៉ះពាល់ដោយសាមីនអង្គការសហប្រជាជាតិបានរាយការណ៍ថាមនុស្សជាង3លាននាក់ត្រូវបានផ្លាស់ទីលំនៅនៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយសារតែចំនួនក្រោយរដ្ឋប្រហារភាគីទាំងអស់នៅក្នុងការប្រយុទ្ធគ្នាបានប្រើប្រាស់គ្រាប់មីនដោយក្រុមប្រដាប់អាវុធជនជាតិភាគតិចក៏បានបង្កប់គ្រាប់មីននៅតំបន់ខ្លះក្រោមការគ្រប់គ្រងរបស់ពួកគេផងដែរកាលពីឆ្នាំមុនយ៉ាងហោចណាស់មានមនុស្សចំនួន 5,757 នាក់បានស្លាប់ដោយសារគ្រាប់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនៅទូទាំងពិភពលោកដោយជនស៊ីវិលមានចំនួន 84% នៃចំនួនអ្នកស្លាប់ត្រូវបានកត់ត្រាទាំងអស់លោកលោកស្រីប្រិមត្តរតេសិកជនជាទីគោរពយើងមកបន្តតាមដានរឿងរ៉ាវដែលកើតឡើងនៅប្រទេសក្បែរខាងកម្ពុជាយើងវិញម្ដងដោយឃាតករឈាមត្រជាក់ម្នាក់ត្រូវបានកាត់ទោសប្រហារជីវិតជុំវិញឃាតកម្ម14នាក់នៅថៃឃាតករឈាមត្រជាក់ម្នាក់ត្រូវបានកាត់ទោសប្រហារជីវិតជុំវិញឃាតកម្ម14នាក់នៅថៃស្ត្រីជនជាតិថៃម្នាក់ត្រូវបានគេជឿថាជាឃាតករផ្ដាច់ជីវិតមនុស្សឥតញញើតដៃដ៏អាក្រក់បំផុតក្នុងប្រវត្តិសាស្ត្រថៃត្រូវបានកាត់ទោសប្រហារជីវិតកាលពីថ្ងៃពុធទី20ខែវិច្ឆិកាពីបទបំពុលមិត្តភ័ក្តិដោយសារធាតុពុលស៊ីយ៉ានចំនួន14នាក់ខណៈម្នាក់ទៀតកំពុងសង្គ្រោះអាយុជីវិតឃាតករឈាមត្រជាក់សារ៉ារ៉ាន់វងស៊ីវុទ្ធផលអាយុ36ឆ្នាំជាអ្នកញៀនល្បែងអនឡាញត្រូវបានចាប់ប្រកាន់ពីបទឆបោកប្រាក់រាប់ពាន់ដុល្លារពីជនរងគ្រោះមុនពេលសម្លាប់ពួកគេដោយសារធាតុគីមីតុលាការរាជធានីបាងកកបានកាត់ទោសឃាតកររូបនោះកាលពីថ្ងៃពុធពីបទបំពុលសម្លាប់មិត្តភ័ក្តិមានឈ្មោះថាសិរផនកាន់វងគួររំលឹកថាអ្នកទាំងពីរបានជួបគ្នានៅជិតរាជធានីបាងកកកាលពីខែមេសាឆ្នាំមុនដើម្បីធ្វើបុណ្យប្រឡែងត្រីចូលទន្លេម៉ែខ្លងគួរឲ្យសង្វេងលោកស្រីសិរីផនបានដួលស្លាប់ព្រាមៗខណៈអ្នកស៊ើបអង្កេតបានរកឃើញដាននៃសារធាតុស៊ីយ៉ាននៅក្នុងខ្លួនសាក់សមខណៈសារធាតុពុលស៊ីយ៉ាននេះផ្សំឡើងពីសារធាតុប្រហែល200ប្រភេទបញ្ចូលគ្នាជាមួយគ្នាម្ដាយជនរងគ្រោះបានប្រាប់អ្នកយកព័ត៌មានទាំងទឹកភ្នែកថាម៉ែចង់ប្រាប់កូនស្រីថាម៉ែនឹកកូនខ្លាំងណាស់ហើយយុត្តិធម៌មានហើយសម្រាប់កូនស្រីនៅថ្ងៃនេះប៉ូលីសបញ្ជាក់ថាឃាតកររូបនេះមានលុយលេងល្បែងដោយការខ្ចីប្រាក់ពីជនរងគ្រោះហើយមុនពេលសម្លាប់ឃាតករបានខ្ចីលុយ 9,000 ដុល្លាររួចលួចគ្រឿងអលង្ការនិងទូរស័ព្ទដៃរបស់ជនរងគ្រោះទៀតផងគួររំលឹកថាឃាតករគ្មានបេះដូងនេះបានល្មងមនុស្ស15នាក់ដើម្បីបំពុលសម្លាប់ប៉ុន្តែមានតែម្នាក់ប៉ុណ្ណោះដែលនៅរស់រានមានជីវិតលើសពីនេះនាងត្រូវប្រឈមមុខនឹងការកាត់ទោសជំវិញឃាតកម្មចំនួន13ករណីដាច់ដោយឡែកពីគ្នាហើយត្រូវបានចាប់ប្រកាន់ពីបទល្មើសសរុបប្រហែល80ករណីជុំវិញបញ្ហានេះមេធាវីរបស់គ្រួសារជនរងគ្រោះអង្គថាអតីតស្វាមីរបស់ឃាតករដែលមានងារជាវរៈសេនីតោត្រូវបានកាត់ទោសឲ្យជាប់គុក16ខែនិងអតីតមេធាវីរបស់នាងម្នាក់ជាប់គុក2ឆ្នាំជុំវិញសកម្មភាពពាក់ព័ន្ធនឹងការសម្លាប់ជនរងគ្រោះសិរីផលគួរបញ្ជាក់ថាប្រទេសថៃបានក្លាយជាសម្បុកឧក្រិដ្ឋកម្មដ៏គួរឲ្យរន្ធន់និងល្បីល្បាញជាច្រើនជាស្ដែងកាលពីដើមឆ្នាំនេះជនបរទេសចំនួន6នាក់ត្រូវបានគេរកឃើញស្លាប់នៅក្នុងសន្តិការដ៏ប្រណិតមួយក្នុងរាជធានីបាងកកប
ន្ទាប់ពីមានការពុលដោយសារធាតុស៊ីយ៉ានដែលគេជឿថាជាប់ពាក់ព័ន្ធនឹងបំណុលមានតម្លៃរាប់លានបាន។ទរទេសិកជនជាទីមេត្រីបងប្អូនដែលកំពុងតែទស្សនាតាមរយៈការផ្សាយផ្ទាល់លើ Page Facebook SBM New Life ក៏ដូចជានៅក្នុង Channel YouTube SBM New ជាទីមេត្រី។បន្តមកទៀតតកតងជាមួយនឹងវិជាស្ថានលូវីថាចិនជំរុញឥទ្ធិពលកាន់តែខ្លាំងនៅតំបន់ប៉ាស៊ីហ្វិកតាមរយៈការបង្កើនជំនួយវិជាស្ថានលូវីបានឲ្យដឹងថាចិនជំរុញឥទ្ធិពលកាន់តែខ្លាំងនៅតំបន់ប៉ាស៊ីហ្វិកតាមរយៈការបង្កើនជំនួយចិនបានវ៉ាដាច់សហរដ្ឋអាមេរិកនឹងទទួលបានដំណែងរបស់ខ្លួនវិញក្នុងនាមជាម្ចាស់ជំនួយទ្វេភាគីធំបំផុតទី2ដល់តំបន់ប៉ាស៊ីហ្វិកនេះបញ្ជាក់ទៅតាមរបាយការណ៍ថ្មីមួយចេញផ្សាយកាលពីថ្ងៃពុធទី20ខែវិច្ឆិកាដោយវិជាស្ថានលូវីគណៈអូស្ត្រាលីនៅតែជាអ្នកផ្ដល់ជំនួយធំជាងគេជារៀងរាល់ឆ្នាំវិជាស្ថានលូវីដែលជាក្រុមស្រាវជ្រាវមានមូលដ្ឋាននៅប្រទេសអូស្ត្រាលីបានចេញផ្សាយផែនទីជំនួយប៉ាស៊ីហ្វិកតាមដានប្រាក់កម្ចីនិងជំនួយដល់តំបន់យ៉ាងលម្អិតផែនទីឆ្នាំ2024រួមបញ្ចូលទាំងការចំណាយនៅប៉ាស៊ីហ្វិកពីឆ្នាំ2008ដល់ឆ្នាំ2022ក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកនេះប្រទេសចិនបានបណ្ដាក់ទុនរាប់ពាន់លានដុល្លារនៅក្នុងប្រទេសកោះប៉ាស៊ីហ្វិកក្នុងគោលបំណងបង្កើនឥទ្ធិពលនៅក្នុងតំបន់ចំពេលមានការប្រកួតប្រជែងជាមួយសហរដ្ឋអាមេរិកនិងសហព័ន្ធមិត្តបន្ទាប់ពីការកាត់បន្ថយការវិនិយោគក្នុងអំឡុងពេលជំងឺរាតត្បាត COVID-19 ក្នុងឆ្នាំ2020ចិនបានបន្តផ្ដោតលើគម្រោងនៅកោះប៉ាស៊ីហ្វិកឡើងវិញក្នុងឆ្នាំ2022ជាឆ្នាំចុងក្រោយដែលមាននៅក្នុងរបាយការណ៍ខណៈដែលហិរញ្ញប្រទានអភិវឌ្ឍសរុបពីប្រទេសទាំងអស់ទៅកាន់កោះបានធ្លាក់ចុះ 18% ក្នុងឆ្នាំ2022នៅចំពេលជំងឺរាតត្បាតសកលយោងតាមរបាយការណ៍មហាយៈចិនបានបង្កើនហិរញ្ញប្រទានរបស់ខ្លួននៅឆ្នាំនោះ 6% ជាមួយនឹងការគាំទ្រចំនួន256លានដុល្លារនោះគឺការឡើងជិត 14% ធៀបនឹងឆ្នាំ2019យ៉ាងណាអូស្ត្រាលីគឺជាអ្នកផ្ដល់ហិរញ្ញប្រទានច្រើនជាងគេសម្រាប់ប្រជាជាតិកោះប៉ាស៊ីហ្វិកដោយបានរួមចំណែកចំនួន 1.5 ពាន់លានដុល្លារខណៈសហរដ្ឋអាមេរិកជាប់ចំណាត់ថ្នាក់លេខ3ដោយបានផ្ដល់ហិរញ្ញប្រទានចំនួន249លានដុល្លារចាប់ពីឆ្នាំ2008ដល់ឆ្នាំ2016ធនាគារចិនបានផ្ដល់ប្រាក់កម្ចីជាង 1.1 ពាន់លានដុល្លារដល់តំបន់បង្កឲ្យមានការព្រួយបារម្ភថាតំបន់នេះអាចនឹងកាន់តែងាយរងគ្រោះទៅនឹងសម្ពាធការទូតពីរដ្ឋធានីប៉េកាំងថ្មីៗនេះប្រទេសចិនបានអនុវត្តវិធីសាស្ត្រជាយុទ្ធសាស្ត្របន្ថែមទៀតឆ្ពោះទៅរកការផ្ដល់ហិរញ្ញប្បទានរបស់ពួកគេដោយងាកចេញពីការផ្ដល់មូលនិធិតាមរយៈបំណុលឆ្ពោះទៅរកការផ្ដល់ហិរញ្ញប្បទានតាមរយៈជំនួយដុតធំនឹងគម្រោងកម្រិតសហគមន៍យោងទៅតាមរបាយការណ៍ចិនបានជ្រើសរើសវិធីសាស្ត្រថ្មីដោយពឹងផ្អែកលើការផ្ដល់ហិរញ្ញប្បទានឥតសំណងត្រង់ត្រីធំជាជាងប្រាក់កម្ចីនិងរៀបចំសកម្មភាពច្រើននៅស្ថានទូតក្នុងប្រទេសអាទិភាពមហាយៈចិនមើលឃើញថាខ្លួនជាដៃគូអភិវឌ្ឍជាមួយបណ្ដាប្រទេសកោះប៉ាស៊ីហ្វិកហើយធ្លាប់បានសង្កត់ធ្ងន់ថាជំនួយរបស់ខ្លួនមកដោយគ្មានលក្ខខណ្ឌនយោបាយយ៉ាងណាមិញវិជាស្ថានលូវីបានលើកឡើងថាហេតុផលភូមិសាស្ត្រនយោបាយគឺជាកត្តាមួយដែលចិនសម្រេចផ្ដល់ជំនួយរបាយការណ៍របស់វិជាស្ថានបានរាយរាប់ថាការជំនួយច្រើនសន្ធឹករបស់ចិននៅប៉ាស៊ីហ្វិកបានរីកចម្រើនដើម្បីបន្តគោលបំណងផ្សេងៗប៉ុន្តែការពង្រឹងគោលនយោបាយចិនតែមួយនៅតែជាកត្តាសំខាន់របាយការណ៍បានបង្ហាញថានៅឆ្នាំ2022កោះតៃវ៉ាន់បានធ្លាក់ចេញពីបញ្ជីម្ចាស់ជំនួយកំពូលទាំង10ដល់កោះប៉ាស៊ីហ្វិកដោយចំណាយប្រាក់ចំនួន 7.2 លានដុល្លារបន្ទាប់ពីប្រទេសជាច្រើនបានផ្ដាច់ទំនាក់ទំនងការទូតជាមួយក្រុងតៃប៉េ
ហើយបដូរទៅជិតស្និទ្ធជាមួយរដ្ឋធានីប៉េកាំងប្រមត្តរដ្ឋសិកជនជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺយើងមិនទាន់តែណាឆ្ងាយអំពីរឿងរ៉ាវដែលតាក់ទងទៅនឹងប្រទេសចិននោះទេដោយចិននិងប្រេស៊ីលដំឡើងកម្រិតស្ថានភាពទំនាក់ទំនងការទូតចិននិងប្រេស៊ីលដំឡើងកម្រិតស្ថានភាពទំនាក់ទំនងការទូតប្រធានាធិបតីចិនលោកស៊ីជីនពីងនិងប្រធានាធិបតីប្រេស៊ីលលោកលូអេសអ៊ីណាស៊ីយ៉ូលូឡាដាស៊ីលវ៉ាកាលពីថ្ងៃពុធទី20ខែវិច្ឆិកាបានធ្វើឲ្យប្រសើរឡើងនៅស្ថានភាពនៃទំនាក់ទំនងការទូតនិងបានឈានទៅដល់កិច្ចព្រមព្រៀងស្តីពីហេដ្ឋារចនាសម្ព័ន្ធធម្មពលនិងកសិពាណិជ្ជកម្មដោយរឹតបន្តឹងចំណងទំនាក់ទំនងរវាងប្រទេសដែលមានសេដ្ឋកិច្ចកំពុងអភិវឌ្ឍធំជាងគេចំនួន2របស់ពិភពដំណើរទស្សនកិច្ចផ្លូវរដ្ឋក្នុងរដ្ឋធានីប្រេស៊ីលីយ៉ាបានបတ်បញ្ចប់ដំណើរទស្សនកិច្ចថ្នាក់តំបន់ដោយលោកស៊ីបង្ហាញពីឥទ្ធិពលការទូតដែលកំពុងកើនឡើងរបស់រដ្ឋធានីប៉េកាំងក្នុងអំឡុងពេលការផ្លាស់ប្ដូររដ្ឋាភិបាលដ៏លំបាកនៅរដ្ឋធានីវ៉ាស៊ីនតោនលោកស៊ីនិងលោកលូឡាបានលើកឡើងព្រមគ្នាថាទំនាក់ទំនងចិនប្រេស៊ីលបានក្លាយទៅជាសហគមន៍ដែលមានអនាគតរួមគ្នាសម្រាប់ពិភពលោកកាន់តែយុត្តិធម៌និងភពផែនដីប្រកបដោយនិរន្តរភាពមេដឹកនាំទាំងពីរក៏បានយល់ព្រមស្វែងរកការរួមផ្សំគ្នារវាងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ចិននិងកម្មវិធីអភិវឌ្ឍប្រេស៊ីលបន្ទាប់ពីលោកលូឡាបដិសេធកាលពីឆ្នាំមុនក្នុងការរួមបញ្ចូលប្រេស៊ីលជាផ្លូវការនៅក្នុងយុទ្ធសាស្ត្រវិនិយោគហេដ្ឋារចនាសម្ព័ន្ធសកលរបស់ប្រទេសចិនលោកលូឡានិយាយថាប្រទេសទាំងពីរបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការជិត40ក្នុងវិស័យសេដ្ឋកិច្ចពីកសិកម្មនិងធម្មពលពន្លឺព្រះអាទិត្យរហូតដល់ទំនាក់ទំនងនិងធម្មពលនុយក្លេអ៊ែរដោយពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរជាមួយនឹងពាណិជ្ជកម្មទ្វេភាគីជាង150,000,000,000ដុល្លារដោយឡែកលោកស៊ីបាននិយាយថាទំនាក់ទំនងចិនប្រេស៊ីលឥឡូវនេះគឺជាពេលវេលាដ៏ល្អបំផុតរបស់ពួកគេដែលមិនធ្លាប់មានដោយបន្ថែមថាប្រទេសចិនបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើឲ្យប្រជាជាតិទាំងពីរជាដៃគូមាសលោកស៊ីបានប្រើពាក្យថាសហគមន៍ជាមួយអនាគតរួមគ្នាដើម្បីបង្ហាញជាផ្លូវការនៅអ្វីដែលរដ្ឋធានីប៉េកាំងមើលឃើញថាជាទំនាក់ទំនងទ្វេភាគីជាវិជ្ជមាននិងទូលំទូលាយជាមួយប្រទេសដែលចែករំលែកផលប្រយោជន៍ភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចដូចជាវៀតណាមជាដើមក្រសួងកសិកម្មរបស់ប្រទេសប្រេស៊ីលបានអបអរសាទរសក្តានុពលសម្រាប់ការនាំចេញថ្មីចំនួន450,000,000ដុល្លារទៅកាន់ប្រទេសចិនខណៈកិច្ចព្រមព្រៀងពាណិជ្ជកម្មថ្មីបានបើកទីផ្សាររបស់ខ្លួនសម្រាប់ផលិតកម្មកសិកម្មទំពាំងបាយជូរស្រស់ល្ងនិងអាហារត្រីក្នុងអំឡុងពេលកិច្ចប្រជុំរបស់លោកលូឡានិងលោកស៊ីកាលពីថ្ងៃពុនក្រុមហ៊ុនផ្កាយរណបរបស់ចិន Spexil មានបំណងប្រកួតប្រជែង Starlink របស់លោក Elon Musk បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយទូរគមនាគមន៍រដ្ឋរបស់ប្រេស៊ីល Telebras ដើម្បីចូលទៅក្នុងទីផ្សារប្រេស៊ីលធនាគាររដ្ឋរបស់ប្រេស៊ីលដែលហៅកាត់ថា BNDES បានរៀបចំសម្រាប់ប្រាក់កម្ចីចំនួន690,000,000ដុល្លារពីធនាគារអភិវឌ្ឍចិនដែលជាប្រតិបត្តិការដំបូងគេក្នុងរូបិយប័ណ្ណចិនលោកស្រីប្រមត្តរដ្ឋសិកជនបន្តមកទៀតពាក់ព័ន្ធជាមួយនឹងរដ្ឋមន្ត្រីការពារជាតិចិនបដិសេធមិនជួបប្រមុខការពារជាតិអាមេរិករដ្ឋមន្ត្រីការពារជាតិចិនបដិសេធមិនជួបប្រមុខការពារជាតិអាមេរិករដ្ឋមន្ត្រីការពារជាតិចិនលោកដុងជុនបានបដិសេធមិនជួបជាមួយរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលយអូស្ទីនក្នុងអំឡុងពេលកិច្ចប្រជុំរបស់មេដឹកនាំការពារជាតិក្នុងប្រទេសឡាវ
ប្រធានមន្ទីរបញ្ចកោណកាលពីថ្ងៃពុធទី20ខែវិច្ឆិកាចាត់ទុកការបដិសេធនេះថាជារឿងអកុសលការប្រមូលផ្ដុំពហុភាគីនៃមន្ត្រីសន្តិសុខជាតិនៅក្នុងតំបន់អាស៊ីត្រូវបានគេប្រើប្រាស់នាពេលកន្លងមកសម្រាប់កិច្ចប្រជុំរវាងប្រមុខការពារជាតិអាមេរិកនិងចិនប៉ុន្តែចិនបានបដិសេធសំណើកិច្ចប្រជុំរបស់លោកអូស្ទីនក្នុងអំឡុងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ីអាគ្នេយ៍អាស៊ានបូកនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិនៅសប្តាហ៍នេះលោកអូស្ទីនបានប្រាប់អ្នកយកព័ត៌មានថាវាជារឿងអកុសលវាមានផលប៉ះពាល់ដល់តំបន់ព្រោះថាតំបន់នេះចង់ឃើញមហាអំណាចទាំងពីរពិភាក្សាគ្នាគរំលឹកថាលោកអូស្ទីនបានជួបរដ្ឋមន្ត្រីការពារជាតិចិននៅខាងក្រៅសន្និសីទសិង្ហបុរីកាលពីដើមឆ្នាំនេះដោយបានរំលឹកឡើងវិញពីភាពខ្វែងគំនិតគ្នារបស់ពួកគេលើកោះតៃវ៉ាន់និងបញ្ហាផ្សេងទៀតប៉ុន្តែសង្កត់ធ្ងន់លើតម្រូវការដើម្បីរក្សាទំនាក់ទំនងរវាងយោធានិងយោធាបើកចំហប្រធានាធិបតីចិនលោកស៊ីជីនពីងបានបដិញ្ញាថានឹងធ្វើការជាមួយរដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកលោកដូណាល់ត្រាំខណៈលោកបានជួបពិភាក្សាចុងក្រោយជាមួយប្រធានាធិបតីជូបៃដិនស្ដីពីជម្លោះពីឧក្រិដ្ឋកម្មតាមអ៊ីនធឺណិតរហូតដល់ពាណិជ្ជកម្មតៃវ៉ាន់សមុទ្រចិនកាំងត្បូងនិងរុស្ស៊ីប្រមត្តរដ្ឋសិកជនជាទីគោរពនិងជាទីរាប់អានយ៉ាងណាមិញយើងក្រឡេកមកចាប់អារម្មណ៍សង្គ្រាមនៅអឺរ៉ុបខាងកើតវិញម្ដងដោយមិនខ្វល់រុស្ស៊ីប្រមានប្រើនុយក្លេអ៊ែរអ៊ុយក្រែនបាញ់មីស៊ីលអង់គ្លេសវាយប្រហាររុស្ស៊ីក្រោយប្រើមីស៊ីលចម្ងាយឆ្ងាយរបស់បងធំអាមេរិកមិនខ្វល់រុស្ស៊ីប្រមានប្រើនុយក្លេអ៊ែរអ៊ុយក្រែនបាញ់មីស៊ីលអង់គ្លេសវាយប្រហាររុស្ស៊ីក្រោយប្រើមីស៊ីលចម្ងាយឆ្ងាយរបស់បងធំអាមេរិកអ៊ុយក្រែនបានបាញ់មីស៊ីលឆ្លងទ្វីបរបស់អង់គ្លេស Storm Shadow ចូលទៅក្នុងប្រទេសរុស្ស៊ីកាលពីថ្ងៃពុធទី20ខែវិច្ឆិកាជាអាវុធថ្មីបំផុតរបស់លោកខាងលិចដែលត្រូវបានអនុញ្ញាតឲ្យប្រើវាយប្រហារលើគោលដៅក្នុងប្រទេសរុស្ស៊ីមួយថ្ងៃបន្ទាប់ពីរដ្ឋធានី Kiev បាញ់មីស៊ីល ATACMS របស់សហរដ្ឋអាមេរិកការនេះកើតឡើងទូរុស្ស៊ីបន្តព្រមានពីការប្រើអាវុធប្រឡាយលោកក៏ដោយការវាយប្រហារនេះត្រូវបានរាយការណ៍យ៉ាងទូលំទូលាយដោយអ្នកឆ្លើយឆ្លងព័ត៌មានសង្គ្រាមរុស្ស៊ីនៅលើកម្មវិធីផ្ញើសារ Telegram និងបញ្ជាក់ដោយមន្ត្រីក្នុងលក្ខខណ្ឌមិនបញ្ជាក់ឈ្មោះគណនីមួយបានអះអាងនៅក្នុងកម្មវិធីផ្ញើសារ Telegram ថាអ៊ុយក្រែនបានបាញ់មីស៊ីល Storm Shadow រហូតដល់12ដើមចូលទៅក្នុងតំបន់ Kirk តក្កិននឹងការវាយប្រហារនេះអ្នកនាំពាក្យនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer បានបដិសេធមិនធ្វើការអត្ថាធិប្បាយទេអង់គ្លេសធ្លាប់បានអនុញ្ញាតឲ្យអ៊ុយក្រែនប្រើមីស៊ីល Storm Shadow ដែលអាចវាយប្រហារបានរយៈចម្ងាយលើសពី250គីឡូម៉ែត្រក្នុងទឹកដីអ៊ុយក្រែនរដ្ឋាភិបាលរដ្ឋធានី Kiev បាននឹងកំពុងដាក់សម្ពាធលើដៃគូលោកខាងលិចសម្រាប់ការអនុញ្ញាតឲ្យប្រើប្រាស់អាវុធបែបនេះដើម្បីវាយប្រហារគោលដៅជ្រៅជ្រៅនៅក្នុងប្រទេសរុស្ស៊ីក្នុងសប្តាហ៍នេះប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានអនុញ្ញាតឲ្យប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយ ATACMS វាយប្រហារចូលទៅជ្រៅក្នុងទឹកដីរុស្ស៊ី2ខែមុនពេលលោកចាក់ចេញពីតំណែងគណៈការប្រើប្រាស់មីស៊ីលរបស់អ៊ុយក្រែនបានបង្កើនភាពតានតឹងសហរដ្ឋអាមេរិកបានបិទស្ថានទូតរបស់ខ្លួននៅរដ្ឋធានី Kiev កាលពីថ្ងៃពុធជាការប្រុងប្រយ័ត្នដោយសារតែមានការគំរាមកំហែងនៃការវាយប្រហារតាមអាកាសដ៏ធំមួយជាមួយនឹងការបិទបណ្ដោះអាសន្នរបស់ស្ថានទូតអាមេរិកស្ថានទូតអ៊ីតាលីអេស្ប៉ាញនិងក្រិកក៏បានបិទទ្វារដែរចំណែកឯកាណាដាបានផ្អាកសេវាកម្មដោយផ្ទាល់នៅឯស្ថានទូតរបស់ខ្លួនស្ថានទូតបារាំងនៅតែបើកទ្វារប៉ុន្តែបានដាស់តឿនពលរដ្ឋខ្លួនឲ្យប្រុងប្រយ័ត្ន
ស្ថានទូតអាមេរិកនឹងបើកឡើងវិញនៅថ្ងៃប្រហោះមន្ទីរបញ្ជាការកាលពីថ្ងៃពុធក៏បានប្រកាសផ្តល់ជំនួយយោធាចំនួន275លានដុល្លារអាមេរិកដល់អ៊ុយក្រែនដែលរួមបញ្ចូលគ្រាប់កាំភ្លើងបន្ថែមទៀតសម្រាប់ប្រព័ន្ធរ៉ុកកែត HIMARS ការប្រើប្រាស់លើកដំបូងរបស់ ATACMS របស់អាមេរិកកាលពីថ្ងៃអង្គារដែលបានបាញ់ទៅលើឃ្លាំងអាវុធរុស្ស៊ីនៅក្នុងតំបន់ Brian នៅតាមព្រំដែនភាគខាងជើងនៃប្រទេសអ៊ុយក្រែនបានជំរុញឲ្យមាននូវប្រតិកម្មយ៉ាងម៉ឺងម៉ាត់ពីសំណាក់រុស្ស៊ីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានចុះហត្ថលេខាលើគោលលទ្ធិនុយក្លេអ៊ែរថ្មីមួយវាបន្ថយកម្រិតហាមឃាត់ដែលរុស្ស៊ីអាចនឹងប្រើអាវុធប៉ារ៉ាម៉ាណូដើម្បីរួមបញ្ចូលការឆ្លើយតបនិងការវាយប្រហារដែលគំរាមកំហែងដល់បូរណភាពទឹកដីរបស់ខ្លួនគោលលទ្ធិនុយក្លេអ៊ែរថ្មីក៏អនុញ្ញាតឲ្យរដ្ឋធានីមូស្គូបញ្ចេញប្រតិកម្មនុយក្លេអ៊ែរក្នុងព្រឹត្តិការណ៍នៃការវាយប្រហារតាមអាកាសដ៏ធំបើទោះបីជាវាគ្រាន់តែជាអាវុធធម្មតាក៏ដោយលោកលោកស្រីប្រិមត្តរដ្ឋសិកជនជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយគេនេះនិយាយពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលមានចំណងជើងថាអស់ពីមីស៊ីលរយៈចម្ងាយឆ្ងាយលោក Biden យល់ព្រមបញ្ជូនគ្រាប់មីនប្រឆាំងមនុស្សទៅអ៊ុយក្រែនបន្ថែមអពីមីស៊ីលរយៈចម្ងាយឆ្ងាយលោក Biden យល់ព្រមបញ្ជូនគ្រាប់មីនប្រឆាំងមនុស្សទៅអ៊ុយក្រែនបន្ថែមប្រធានាធិបតីជិតផុតអាណត្តិអាមេរិកលោក Joe Biden បានអនុម័តលើការផ្តល់គ្រាប់មីនប្រឆាំងមនុស្សដល់អ៊ុយក្រែនបន្ថែមទៀតដើម្បីជាជំហានក្នុងការជួយពន្យឺតល្បឿនវាយប្រហាររបស់រុស្ស៊ីនៅភាគខាងកើតនៃទឹកដីអ៊ុយក្រែននេះបើតាមមន្ត្រីអាមេរិកម្នាក់បានទម្លាយឲ្យដឹងការនេះកើតឡើងបន្ទាប់ពីរុស្ស៊ីក្តៅស្លឹកត្រចៀកមិនទាន់បាត់ផងជំវិញការអនុញ្ញាតឲ្យអ៊ុយក្រែនប្រើមីស៊ីលរយៈចម្ងាយឆ្ងាយវាយប្រហារមកលើទឹកដីរបស់ខ្លួនមន្ត្រីដដែលបានលើកឡើងថាសហរដ្ឋអាមេរិកបានរំពឹងថាអ៊ុយក្រែននឹងប្រើប្រាស់មីននៅក្នុងទឹកដីរបស់ខ្លួនខណៈរដ្ឋធានីគៀវបានបដិញ្ញាថានឹងមិនប្រើប្រាស់វានៅក្នុងតំបន់ដែលមានប្រជាជនស៊ីវិលឡើយមន្ត្រីរូបនោះបានបន្ថែមទៀតថាសហរដ្ឋអាមេរិកបានផ្ដល់គ្រាប់មីនប្រឆាំងរត់ក្រោះដល់អ៊ុយក្រែនពេញមួយសង្គ្រាមជាមួយរុស្ស៊ីប៉ុន្តែការបន្ថែមគ្រាប់មីនប្រឆាំងមនុស្សដែលមានគោលបំណងបង្អាក់ដំណើរកងទ័ពជើងគោករុស្ស៊ីមន្ត្រីអាមេរិករូបនោះបានបញ្ជាក់ថាគ្រាប់មីនរបស់សហរដ្ឋអាមេរិកខុសពីមីនរបស់រុស្ស៊ីដោយសារមីនអាមេរិកត្រូវការថ្មដើម្បីបំផ្ទុះហើយវានឹងមិនទូនៅពេលដែលវាអត់ថ្មគឺបញ្ជាក់ថាកាលពីពេលថ្មីថ្មីបងធំអាមេរិកដឹកនាំដោយរដ្ឋបាលជូបៃដិនបានសម្រេចចិត្តអនុញ្ញាតឲ្យអ៊ុយក្រែនប្រើមីស៊ីលរយៈចម្ងាយឆ្ងាយ ATACMS វាយប្រហារទម្លុះចូលកាន់តែជ្រៅទៅក្នុងទឹកដីរុស្ស៊ីការនេះបាននឹងកំពុងបញ្ឆេះភ្លើងកំហឹងបរោះខ្លាឃ្មុំថ្នោតទ្វីបអឺរ៉ាស៊ីខណៈសង្គ្រាមនុយក្លេអ៊ែរកាន់តែធំក្លិនក្រោយលោក Vladimir Putin ព្រមមានយកអាវុធប្រឡាយលោកនេះវាយប្រហារប្រិមត្តរដ្ឋសិកជនជាទីមេត្រីបងប្អូនដែលកំពុងតែធ្វើការតាមដានទស្សនាតាមរយៈការ Like ផ្ទាល់កុំភ្លេចធ្វើការ Like ក៏ដូចជាចែករំលែកដើម្បីទទួលបាននៅព្រឹត្តិការណ៍ព័ត៌មានថ្មីថ្មីប្រចាំថ្ងៃដែល SBM News ផ្ដល់ជូនទៅកាន់លោកអ្នកនាងយ៉ាងណាមិញបងប្អូនបន្ទាប់ពីបានទស្សនានៅកម្មវិធីព្រឹត្តិការណ៍ពិភពលោកជំនាញរបស់ SBM ឥឡូវនេះពេលវេលារបស់យើងក៏បានរំកិលដល់ពេលដែលត្រូវបញ្ចប់អរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានការផ្សាយផ្ទាល់របស់ SBMក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតមានឡើងដោយអចេតនាណាមួយក្នុងខណៈនេះវត្តមាននេះខ្ញុំសុកនៅរួមជាមួយនឹងសហការីទាំងអស់សូមអរគុណនិងសូមគោរពលា